នៅក្នុងកម្រិតថ្នាក់តំបន់វិញ
Sumbite ASEAN dan kumie chi samachik ko nou te mon tuan prokah avei rum knia ning nou te mon tuan samrek pu avei rum knia lai te nou chumpu muk wibat knia kon te min men samachik ASEAN du chi sungha bure chi dam da chinh muk tim ti oi doh leng thnak duk nom sampuan chit dambei lathi prachitapatai ba lok Jean François karena yang nyai pi vibat no phumi ni yeung taung tae swaeng yul pi kunluh nei panha ai doy bencheak pi saraban nei tumnuak rovieng krom yuthia chmuoy ning kanapa sampuan chet dambei lathi prachitapatai dak nom doy lok srey Aung San Suu Kyi ba trong chomnoch ni khnyom chang oi lok rumlech bantech tha អ្វីដែលជាកੁੰលឹះបញ្ហាបត្តកតនៅក្នុងទំនាស់រវាងក្រុមយោធានិងគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបាទគੁੰលឹះនេះកញ្ញាគឹមណាហៃលោកមណ្ដាណមកខាងយោធាដែលក្រសោបយកអំណាចមកកាន់កាប់តាមរយៈរដ្ឋប្រហារមុននឹងគេបង្អស់នៅឆ្នាំ1960ទីតាំងពីពេលនោះមិនដែលចុងប្រគល់អំណាចទៅឲ្យស៊ីវិលម្ដងណាឡើយហេតុអ្វីពីព្រោះយោធា ចាត់ទុករដ្ឋភូមិនឹងថាជាកម្មសិទ្ធិរបស់ខ្លួនឥឡូវនិយាយបែបផ្សេងយោធាភូមិជឿជាក់ថាខ្លួននឹងមានសក្ដិធំណាស់ចំពោះមីតុភូមិនៅត្រង់ថាគឺការបដិញ្ញាចិត្តនិងការលះបង់ខ្ពស់របស់កងទ័ពនេះហើយដែលធ្វើឲ្យប្រជាជាតិភូមិនឹងជំរុះពូជសាសន៍រហូតដល់ទៅ135សហគមន៍ឯណោះអាចនៅឋិតធីតរហូតមកទល់សព្វថ្ងៃហើយនៅម្ខាងទៀត ចលនាប្រជាធិបតេយ្យដែលមានអង្គសន្តិសុខជានិងបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យជានិមិត្តរូបចង់ដណ្ដើមអំណាចពីយោធាតាមបែបប្រជាធិបតេយ្យដើម្បីកែប្រែបែបប្រជាធិបតេយ្យឲ្យយោធានឹងខ្លាយជាកម្មសិទ្ធិរបស់រដ្ឋមិនមែនរដ្ឋជាកម្មសិទ្ធិរបស់យោធាទីទេហើយនៅក្នុងបរិបទនៃការប្រជុំមុខដាក់គ្នារវាងភាគីយោធា នឹងភៀគីប្រជាធិបតេយ្យនេះតាំងពីឆ្នាំ1968ឲ្យតែមានការបោះឆ្នោតនិងឲ្យតែមានការចូលរួមពីសំណាក់បកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់អង្គសន្តិសុខជីម្ដងណាក៏ដូចម្ដងណាភៀគីប្រជាធិបតេយ្យឈ្នះភៀគីយោធាជានិច្ចហើយត្រង់នេះការបោះឆ្នោតចុងក្រោយគេគឺនៅខែវិច្ឆិកាឆ្នាំ2020ជាជ័យជំនះធំធេងរបស់ភៀគីប្រជាធិបតេយ្យ ហើយទន្ទឹមនេះគឺជាបរាជ័យដ៏អាម៉ាស់សម្រាប់យោធាដែលគណៈបករបស់យោធានេះទទួលបានតែ36កៅអីប៉ុណ្ណោះក្នុងចំណោមអាសនៈទាំង416នេះហើយជាមូលហេតុសំខាន់ជាងគេមួយដែលជំរុញឧត្តមសេនីយ៍មីងអងឡាំងនឹងឲ្យធ្វើរដ្ឋប្រហារបិទយល់ឃើញថាអំណាចកំពុងរបូតចេញពីដៃយោធាហើយ លោក Jean François បាននិយាយពីព្រឹត្តិការណ៍នៅភូមិមានទៅនេះធ្វើឲ្យគេនឹកឃើញដល់ព្រឹត្តិការណ៍កាលពីឆ្នាំ 1988បាទក៏ប៉ុន្តែអ្វីដែលខុសគ្នានៅពេលនេះគឺឃើញថាសន្ទុះនៃបាតកម្មរបស់ប្រជាពលរដ្ឋភូមិមានហាក់បីដូចជាមានទឹកចិត្តក្លៀវក្លាជាងមុនហើយទន្ទឹមនឹងនោះទៀតសោត ក៏មានលិចចេញរដ្ឋាភិបាលសម្មោលមួយដែលមានអ្នកបញ្ជានឹងនៅក្នុងប្រទេសផងពីក្រៅប្រទេសផងដើម្បីបញ្ជាទៅដល់ក្រមបាតកោនោះថែមទៀតបាទដូច្នេះប្រជុំមុខចំពោះស្ថានភាពបែបនេះមើលទៅតើរបបយោធាភូមិនឹងអាចនឹងដួលរលំដែរឬទេបាទជាការពិតលោកមនាបាតកម្មបាបោប្រឆាំងនឹងយោធា ដែលបានកំពុងបន្តប្រព្រឹត្តទៅនៅភូមិតាំងពីដើមខែកុម្ភៈមកនឹងមិនមែនជារឿងថ្មីទេវាជាភាពច្រំដែលនៃប្រវត្តិសាស្ត្រភូមិនៅត្រង់ថាព្រឹត្តិការណ៍បែបនេះផ្ទុះឡើងពីលើករួចមកហើយមួយជាបាតកម្មធំធេងនៅឆ្នាំ 1988ដោយលោកប៊ុនណាបានលើកឡើងកាលនោះគឺផ្ដួចផ្ដើមឡើងដោយពួកនិស្សិតនិងចូលរួមដោយមហាជន ដែលកាលនោះមានអង្គសន្តិសុខជីផងមួយទៀតក៏ជាបាតកម្មបះបោធំធេងដូចគ្នាគឺនៅឆ្នាំ2007ផ្ដួចផ្ដើមឡើងដោយលោកសំហើយបាតកម្មទាំងពីរលើកនោះសុទ្ធតែត្រូវវាបង្ក្រាបក្នុងត្រកឈាមពិសេសការវាបង្ក្រាបនៅឆ្នាំ1980ដែលកាលនោះបណ្ដាលឲ្យមានអ្នកស្លាប់យ៉ាងហោចណាស់លោកណាយ៉ាងហោចណាស់3000នាក់ដោយឡែក
អំបញ្ញមីងលោកបណ្ណានិយាយពីរដ្ឋាភិបាលស្រមោលមួយក្នុងគ្រីបច្ចុប្បន្នដែលកំពុងគ្រប់គ្រងនិងបង្កប់បញ្ជាពួកបាតកោបះបោនឹងដែលមានអ្នកតំណាងនៅក្រៅស្រុកផងរដ្ឋាភិបាលស្រមោលនេះមានឈ្មោះជាសកាត់ជាអសអង់គ្លេសថា CRPH ត្រូវបង្កើតឡើងដោយអ្នកតំណាងរីមួយក្រុមរបស់បក្សសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យ ដែលគេចរួចផុតពីការចាប់ខ្លួនរបស់យោធាហើយមែនទៅនៅក្នុងអតីតកាលក្រោយការវាបង្ក្រាបចលនាបដកម្មឆ្នាំ1988ក៏ធ្លាប់មានដូចគ្នាហើយដែររដ្ឋាភិបាលនិរទេសមួយដែលតំណាងនៅក្រៅស្រុកពួកបកប្រឆាំងប៉ុន្តែនៅទីបំផុតពីព្រោះតែការវាបង្ក្រាបខ្លាំងក្លាកណបបដកម្មបះបោក៏រលត់ទៅវិញ រាជរដ្ឋាភិបាលនិរទេសនោះក៏ត្រូវរំលាយវិញដែរយ៉ាងណាក៏ដោយបើប្រៀបធៀបទៅនឹងបដកម្មបះបោឆ្នាំ1988និងឆ្នាំ2007បដកម្មបះបោលើកនេះនៅឆ្នាំ2021ដូចគ្នាផងនិងខុសគ្នាផងដូចគ្នានៅត្រង់ថាដូចពេលមុនៗដែរយោធានៅតែមិនរារែកទេក្នុងការវាបង្ក្រាបយ៉ាងឃោឃៅ នៅតែមិនរីរេតិក្នុងការចាប់ខ្លួនមនុស្សរាប់ពាន់នាក់រីឯខុសគ្នាវិញនៅត្រង់ថាលើកនេះបាតកម្មបះបោមានលក្ខណៈធំធេងនិងទាំងស្រុងជាងបានន័យថាវាខុសគ្នាមួយទៀតគឺថាខុសគ្នានៅត្រង់ថាពួកបាតកោបះបោនឹងត្រៀមខ្លួនប្រយុទ្ធស្លាប់រស់ នឹងសិទ្ធិសឹងជាមនុស្សចំនួនសម័យអ៊ីនធឺណិតដែលចេះប្រើប្រាស់ស្ទាត់បណ្ដាញសង្គមដើម្បីទាក់ទងគ្នានិងដើម្បីផ្សព្វផ្សាយព័ត៌មាននិងរូបភាពក្នុងគោលដៅបង្ហាញការឈឺចាប់របស់ពួកគេក្នុងគោលដៅបង្ហាញហិង្សារបស់យោធានិងក្នុងគោលដៅទាក់ទាញនូវទីបំផុតការឈឺឆ្អាលពីសំណាក់អន្តរជាតិក៏ប៉ុន្តែយ៉ាងណាក៏ដោយដូចលើកឡើងខាងដើមមួយហើយលោកបណ្ដារហូតមកទួលថ្ងៃនេះ ការឈឺឆ្អាលពីអន្តរជាតិនឹងនៅតែខ្សោយនៅតែមានដែនកំណត់ក្នុងបរិបទនៃការរីត្បាតរបស់ COVID-19 ទៅទៀតដែលធ្វើឲ្យមហាអំណាចពិសេសពួកប្រជាជនប្រទេសជាប់រវល់រៀងៗខ្លួនមិនអាចចាប់អារម្មណ៍ខ្លាំងនឹងជាប្រចាំទៅលើអ្វីដែលកំពុងប្រព្រឹត្តទៅនៅភូមិទីម្ល៉េះជារួមគ្មានអ្នកណាអាចឬហ៊ានអះអាងឡើយថា ស្ថានភាពទូទៅនៅភូមិនឹងប្រែคลายទៅជាយ៉ាងណាក្នុងរយៈកាលមធ្យមផ្ទុយទៅវិញបើនិយាយពីរយៈកាលខ្លីហើយនេះខ្ញុំហ៊ានសន្និដ្ឋានពួកបាតកោបះបោដែលគ្មានអាវុធនៅក្នុងដៃនឹងមិនអាចមានប្រៀបជាងយោធាភូមិបានទេពលគឺរបបយោធាភូមិនឹងមិនដួលរលំទេក្នុងរយៈកាលខ្លីខ្ញុំបញ្ជាក់ឡើងវិញរយៈកាលខ្លីបានន័យថា ចំនួនអ្នកស្លាប់និងចំនួនអ្នកត្រូវចាប់ខ្លួននិងបន្តកើតឡើងទន្ទឹមនេះខណៈដែលខាងពួកបាតកោបន្តប្រើប្រាស់បណ្ដាញសង្គមខាងយោធានិងបន្តបិទអ៊ីនធឺណិតតាមតែធ្វើទៅបានដើម្បីរារាំងកុំឲ្យពួកបាតកោនឹងបន្តទាក់ទងគ្នានិងដើម្បីកុំឲ្យមានព័ត៌មាននិងរូបភាពបែកធ្លាយពីក្នុងមកក្រៅ បាទលោកសំប្រសួរប្រសិនបើចលនាបាតកម្មបះបោមានទំហំធំធេងប៉ុណ្ណឹងហើយនៅតែមិនអាចយកឈ្នះរបបយោធាភូមិទៀតនោះមានន័យថាម៉េចមានន័យថារបបយោធាភូមិនោះគឺថាអត់មានអ្នកណាអាចផ្ដួលរំលំបានទេមានន័យថាអញ្ចឹងទេមើលទៅបាទតាមការយោធារបស់ខ្ញុំលោកបណ្ណារបបយោធាអាចនឹងចាញ់ទៅបានវាទាល់តែមានលក្ខណ៍ពីរ ទីមួយវាទាល់តែមានអន្តរាគមយោធាពីក្រៅក្នុងគោលដៅរំលំរបបយោធាភូមិដោយអាមេរិកធ្លាប់ធ្វើនៅអ៊ីរ៉ាក់ដើម្បីរំលំរបបសាដាមហ៊ូសែននៅឆ្នាំ2003ឬក្នុងគោលដៅរារាំងយោធាភូមិកុំឲ្យវាប្រហារកັບសម្លាប់ប្រជាជនតទៅទៀតដូចកងទ័ពសម្ព័ន្ធមិត្តដឹកនាំដោយបារាំងធ្លាប់ធ្វើនៅលីប៊ីកាលនោះគឺនៅឆ្នាំ2011ក៏ប៉ុន្តែ គេត្រូវដឹងថាភូមិមិនមែនស្ថិតនៅមជ្ឈិមបូព៌ាដូចអ៊ីរ៉ាក់ឬលីប៊ីណាភូមិស្ថិតនៅអាស៊ីអាគ្នេយ៍
nung đáy năm nay nó bỏ chín nung miên prung đài chọc nung chín mà hỏi khi mình chưa lấy thả ảm rích hiên thư ơn ra cung dù thiên phù mì tuốc nung bố bà hết ở vây cả đời mình đẹp nó rõ là ơn ra cung dù thiên phù mì mình ách nung miên ca ạ nhìn nhạc thì ơn ca xa hạ rồi chỉ chít bàn lấy bật chân nung rù xí nung prao sức về tù chỉ rùm ơn ra cung dù thiên phì kháu nung cú đau rùm lùm rù bọc dù thiên phù mì cứ chia cất đây sở mạng lẽ khăn thì bì đến ai nâng thuê rô bọc dù thị phù mì đua rô lùm bán nó không rô dạ kà mà chung rưu vế mẹn dạ dạ kà thấy đi cứ không rô dạ kà mà chung rưu vế việt tốt tên miên song kìm xì vươn tên sông mùi nó tu tên bởi tì khi mà chạy là vinh cứ việt tốt tên chì song kìm xì vươn tên sông bà này thà miên nó mà kháng dù thị phù mì để sức sân chì chít xác bà má nâng miên nó mà kháng tiết phụ nè để sọc phương dù thị រួមមានពួកមហាជន ដែលកំពុងបន្តធ្វើបាតកម្មបះបោ និងដែលសិតសឹងជាពួកសាសន៍បាម៉ា ដោយពួកយូធាភូមិដែរ និងចូលរួមជាមួយពួកជនជាតិភាគតិច ដែលមួយចំនួនខ្លះ នៅតែបន្តទាមទារផ្ដាច់ទឹកដី តាំងពីឆ្នាំ 1948 មកម្ល៉េះ ប៉ុន្តែតាមការយល់ឃើញរបស់ខ្ញុំ សង្គ្រាម ស៊ីវិល ក្នុងទ្រង់ទ្រីទាំងស្រុង ដោយលើកឡើងខាងលើនេះ ក៏ប្រហែលជាមិនងាយនឹងកើតឡើងដែរលោកបណ្ដា Hãy mở đầu trầm này mà nẹ chứ bà chị ạ dù là bàn khá hơi thà smoke mang khá nạ bà nhìn hàn ở phù mía hơi vì mình ác nâng miên đông nó sài nhì nhì xa manh đôi ca sman rồi bò mà hà chun khá tìm Lúc Jean-François tam bất tư sừng kriêm sì vấn nó vì cao lăng chia bà chăm tạo hơi nâng nông bà tế phù mía nó rồi viên trong vô thiết chỉ mùi nâng chun chiệt phiệt tạch mà chúng luôn đã chọn đạch tật đầy được bạn hãy ấy bạn chia lúc mình và xa tha sân kìm sĩ vơ trong trì thông trăng sông mình ai cả mình thế nếu không bà tích phù mì nâu bình hướng bạn Khi trong vô thà tăng bị tựa mà anh ấy gửi bị ông lê nếu chúng ta mở quân bàm bún rồi xa xa bàm bây mật tù lê lâu Kết tư chiên chết dập chnam gà lò mà ơi Khu mì thất nâu không sát thà nập hiếp song kìm sĩ vil chi pra chăm Nâng chi à chân trái Tại chi song kìm sĩ vil tù tạc Bần tò mần tù ạc ní rư gò đồng nà ạc ní Rồi viên dù thi khu mì Đại sớt sân chi chun chít bà má đôi xin lực làm bánh mánh Nâng bụ chun chít thiệt tích đạch tức đi ni dung mùi chùm nụ Nâng nụ rù miên chi át bụ sáng Bukaren, Bukashin, Bukshin di dalam Dari pijaran Runa ta mendau Prung daim Cimui Thai Lao Chin Indi Dan Bangladesh Song krim sivil Seng ci acin trai ni Cimui Puk tua pray ni Cun cip Pitik Padak tetai ni yung Mendai tu Aoi Yuti Pumin Ksaui di Tui tu wing Vitu Aoi Yuti Pumin Kantik Kaj Sahau căn để khẳng, nâng căn để xa mà kỳ khỉa vì vô dụ thiết là trên phía chân chít phía tràn bà má đôi lực làng kháng lỡ tăng luôn trên nẻ rẽ xa ai cái phía chít mình ói bạc bấy nâng trên nẻ rẽ xa bố rừng nạc phía tức đấy mình ói miên cả bệnh chạy mà nó hơi đâm bây to tăng dọc chết dụ thiết phù mía không xong kìm xì vil tiếng sông mùi bán Vì tôi là mình tốt ưu tiêm xa hạ quân tại mũi Đối ở vậy để rõ thạp bà rõ màu C-O-P-A trên bán nâng mũ mình tốt Nạc này thứ nụ kỳ này Nhi bác sĩ rõ thạp bà rõ màu C-O-P-A trên Trong ai bộ tốt bây đạch tự tên này dũng Dũng bóng mà chọc chú là chìm mũi nâng khốn Hãy mong cá chênh chìa con cầm lăng Tại mũi cốt Đâm bây thư xong kìm xì vil tiếng sông mũi ពុទ្ធរំលំរបបយោធាភូមិក៏ប៉ុន្តែមានមូលហេតុ៣យ៉ាងដែលធ្វើឲ្យសង្គ្រាមស៊ីវិលទាំងស្រុងពិបាកនឹងកើតឡើងក្នុងរយៈកាលខ្លីជាងពីនោះទៀតម្យ៉ាងទី១បានមានឆ្នាំចុងក្រោយនេះយោធាភូមិវាយប្រហារសឹងរៀបដូចកន្ទេលពួកតបប្រៃដូចជាសហភាពជាតិការ៉ែនឬកងកម្លាំងដើម្បីឯករាជ្យកាស៊ីនជាដើមម្យ៉ាងទី២ជាទូទៅ ពួកជនជាតិភាគតិចស្អប់យោធាហើយក៏មិនគ្រប់គ្រងអង្គសន្តិសុខដែរ
ពីព្រោះពួកគេចាត់ទុកបាតកម្មបះបោនឹងការវាបង្ក្រាបក្នុងពេលបច្ចុប្បន្ននឹងថាជារឿងរ៉ាវរវាងជាតិសាសន៍បាម៉ារវាងពួកបាម៉ាស្រីឃ្លានប្រជាធិបតេយ្យនិងពួកបាម៉ាយូធានយុមប្រដាកាហើយមានយ៉ាងទី3លោកបណ្ដាដែលមិនអាចនឹងបណ្ដាលឲ្យសង្គ្រាមស៊ីវិលទាំងស្រុងមួយកើតឡើងនៅភូមិបានក្នុងរយៈកាលខ្លីខាងមុខខ្ញុំបញ្ជាក់ឡើងវិញរយៈកាលខ្លីគឺពួកបាតកោបាម៉ោ គ្មានអាវុធនៅក្នុងដៃទេហើយមិនច្បាស់ថាអាចនឹងទទួលបានសភាវុធពីបរទេសបានឡើយក្នុងរយៈកាលខ្លីខាងមុខនេះលោកសង់ហ្វ្រង់ស័របើស្ដាប់តាមការលើកឡើងរបស់លោកអំបញ្ញមិញនឹងយើងឃើញថាបើរំពឹងទៅលើកិច្ចអន្តរាគមន៍របស់សហគមន៍អន្តរជាតិនឹងក៏ហាក់ដូចជាគ្មានសង្ឃឹមដោយឡែកការបះបោររបស់ប្រជាជនភូមិទោះបីជាមាន ទ្រង់ទ្រាយធំហើយអូសបន្លាយជិតពីខែក៏ដោយដែលធ្វើឲ្យមនុស្សស្លាប់នឹងរាប់រយនាក់ហើយក៏ដោយក៏ហាក់ដូចជាគ្មានផ្លូវយកឈ្នះរបបយោធាបានទេសំណួរសួរថាតើអ្វីទៅជាដំណោះស្រាយនៅប្រទេសភូមាបាទដូចលើកឡើងខាងដើមលោកបណ្ដាអន្តរាគមន៍យោធារបស់ពួកប្រជាប្រទេសពិសេសរបស់អាមេរិកគឺជាការស្រមើស្រមៃ ពីព្រោះភូមិខ្ញុំរំលឹកឡើងវិញមិនស្ថិតនៅក្នុងដែននំណាយភូមិសាស្ត្រនយោបាយរបស់អាមេរិកឬរបស់អឺរ៉ុបទេពីព្រោះចិននិងរុស្ស៊ីនិងប្រើសិទ្ធិវេទូបិទការអនុញ្ញាតពីសំណាក់អង្គការសហប្រជាជាតិនិងពីព្រោះពួកប្រទេសអាស៊ានដែលមិនចង់ឲ្យតំបន់អាស៊ីអាគ្នេយ៍ទាំងមូលនឹងភ័ន្តខ្លួនក្នុងអសន្តិភាពនិងនាំគ្នាប្រឆាំងបើសិនជាមានគម្រោងអន្តរាគមន៍យោធាពីបរទេស ប៉ុន្តែបើបាតកម្មបះបោជាតិរីធំហើយបើចំនួនអ្នកស្លាប់ជាតិកើនឡើងដែលហេតុការវាយបង្ក្រាបនោះសហគមន៍អន្តរជាតិនឹងមិនអាចបន្តឈរអបដៃមើលបានទេពេលនោះនៅសល់តែដំណោះស្រាយតាមផ្លូវចរចានេះជាការយល់ឃើញរបស់ខ្ញុំហើយនៅក្នុងអភិក្រមនៃការចរចានេះទៀតសោតគឺមិនអាចច្រានចោលភាគីយោធាបានទេ ត្បិតបើគ្មានការយល់ព្រមនិងបើគ្មានការជួបរួមពីសំណាក់យោធាទេគ្មានកិច្ចចរចាណាមួយនិងគ្មានកិច្ចចរចាបែបណាមួយអាចនឹងផ្ដើមឡើងបានឡើយបើមានកិច្ចចរចាមែនបើមានគម្រោងនៃកិច្ចចរចាមែនអាស៊ានគួរតែជាអ្នកដើរតួនាទីសំខាន់ពីព្រោះខុសផ្ទុយពីចិននិងខុសផ្ទុយពីអាមេរិកអាស៊ានសុំជាអាជ្ញាកណ្ដាល ដែលអាចនឹងថ្នាក់ថ្នមនាយកបញ្ចុះបញ្ជូលទាំងខាងបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់អង្គសានស៊ូជីនិងទាំងខាងយោធាភូមិរបស់មីងអងឡែងហើយទាំងនេះខ្ញុំសូមបញ្ជាក់ឡើងវិញលោកបណ្ណាគ្រាន់តែជាការព្យាករណ៍ក្នុងរយៈកាលខ្លីទេពីព្រោះគ្មានអ្នកណាហ៊ានអះអាងឡើយថាក្នុងរយៈកាលមិនឈុំឬក្នុងរយៈកាលវែងគ្មាននឹងប្រែប្រួលទៅជាយ៉ាងណា បាទអរគុណលោកសង់ហ្វ្រង់សួតតាន់ដែលបានឆ្លើយនឹងសំណួររបស់ខ្ញុំបាទប្រិមិត្តទូរទស្សន៍អ្នកជំនាញដោយសារតែយើងអស់ពេលទៅហើយកិច្ចសន្ទនារបស់យើងនៅពេលនេះក៏បានឈានដល់ទីបញ្ចប់ហើយបាទខ្ញុំបាទប៉ែនបូណាលោកសង់ហ្វ្រង់សួតតាន់ក៏ដូចជាក្រុមការងារសូមអរគុណសូមគោរពលាតាំងប៉ុណ្ណេះ